Yeah.
Thank you.
ប្រាក់ធ្វើតាំងពីព្រឹកទល់ល្ងាចដើម្បីជិះ
Thank you.
បានតែភ្លេងសុំបន្តិចមកឆ្ងាយសុំមិនមានសុខភាពតាមផ្លូវមានញាតិផងបាទស្រឡាញ់ចូលចិត្តរកបានច្រើន
សម្រាប់ពេលវិធីតនេះទៅប្រឡោះទៅប្រឡោះស្គាល់ពីនេះបើសិនខ្ញុំអ៊ីមានខ្ញុំនៅវិញនេះចាំបានអញ្ចឹងមកលើខ្លួនចូលមកអត់ទៅមួយខាងទៅអាអស់មកចាំបានអ្នកទៅចូលរួមថារកគូហ្នឹងហើយអូយអ្នកដៃនេះគូទៅអូយអ្នកមិនអាយចូលរួមហើយគេហេតុហើយណាមិនបានហើយគលៀបបងថាបានហើយតាត្រៀម Yeah.
Thank you.
Thank you.
បាទមានស្រីតាអនុញ្ញខ្ញុំខាងនឹកស្គាល់ញញឹមគុណបងលួចជួយមិនប្រមាណរត់ថ្ងៃពេលរត់ចាប់ណាយត់ទីពូមិនអត់មិនអត់មកយករំខានទេតែតែទៅដឹកគិតថ្ងៃពីព្រៃមកឲ្យរំខានទេThank you.